មិននឹកស្មានថាបានអូនមកជាគូជាគូវាសនាតើហេតុអ្វីទៅចំណងស្នេហ៍អមតៈបងនឹងពៀលពើឬជាព្រំលិខិតកាលដើមរុងយើងទាំងពីរមិនដែលពាក់ព័ន្ធគ្នាមិនដែលពាក់ព័ន្ធមិនស្គាល់គ្នាពិតមិនជាសង្សារក៏មិនទ្រាំជាមិនស្រាំតែកាលពេលយើងបានរៀបការនឹងគ្នាអូហូកាលពេលនេះសេះស្នេហាដ៏ចំឡែកនេះវាចាំងស្រែងពេលរៀបអាពាហ៍ពិពាហ៍អូនស្រឡាញ់មកបងព្រមដូចមេឃីបងស្នេហ៍ពុំងារព្រមដូចជាដួងព្រះខែកាលពេលនេះសេះស្នេហាដ៏មហាមាន miền đông lấy mùi đòi ân cài pra ngày nay dương ban tổ tu sanh nhà bắt sai cái miếng mê chi trôm sai bóng mà nét cốt mình mình nức mắt tha ban ôm một chi cù việt sna tớ hết vây tư ចំណងស្នេហ៍អមតៈបងនឹងពៀលពើឬជាព្រំលិខិតកាលដើមរុងយើងទាំងពីរមិនដែលពាក់ព័ន្ធគ្នាមិនដែលពាក់ព័ន្ធមិនស្គាល់គ្នាពិតមិនជាសង្សារក៏មិនធ្លាប់ជាមិនស្រាំតែកាលពេលយើងបានរៀបការនឹងគ្នាអូហូកាលពេលនេះសេះស្នេហាដ៏ចំឡែកវាចាំងស្រែងពេលរៀបអាពាហ៍ពិពាហ៍អូនស្រឡាញ់រូបបងព្រមដូចមេឃីបងស្នេហ៍ពុំងារព្រមដូចជាដួងព្រះខែកាលពេលនេះសេះស្នេហាដ៏មហាមានន័យវាមានដំណ័យមួយដោយអិនកែប្រែនេះយើងបានទទួលសញ្ញាស្នេហ៍កែមៀងមេជាទ្រមស្នេហ៍បងម្នាក់គុតញាតមិត្តជុំជុំមកមកជូនពរប្រព្រំអបអសាទរដូចចំរៀងមានភ្លេងមិនតជូនពរយើងទទួលសញ្ញាបាត់ស្នេហ៍កាលពេលនេះសាយស្នេហ៍ដ៏ចំឡែកវាចាំងស្រែងពេលរៀបអាពាហ៍ពិពាហ៍អូនស្រឡាញ់រូបបងព្រមដូចមេឃីបងស្នេហ៍ពុំងារព្រមដូចជាដួងព្រះខែកាលពេលនេះសាយស្នេហ៍ហាដ៏មហាមានន័យវាមានដំណ័យមួយដោយអិនកែប្រែថ្ងៃនេះយើងបានទទួលសញ្ញាបាត់ស្នេហ៍កែវមានមេជាទ្រមស្នេហ៍បងម្នាក់គត់នេះយេយេថ្ងៃនេះយើងបានទទួលសញ្ញាបាត់ស្នេហ៍កែវមានមេជាទ្រមស្នេហ៍